បាទពីមិញតិចចង់ផ្ដល់ជូនបងប្អូនបាទនៅឱកាសល្អមែនទែនសម្រាប់12 Pro Max Blue 85នេះហើយយើងតែងតែផ្ដល់ជូននៅតម្លៃល្អបាទសម្រាប់Blue 85នេះអញ្ចឹងបងប្អូនដែលចង់បានបាទយើងផ្ដល់ជូនតែបាទ10000បាទ100ក្រាស់ទេបាទ10000 100កៅប្រាំបាទនិយាយអស់ទៅរៀងបើយើងមើលទៅវាពិតជាធ្វើឲ្យក្នុងក្ដូរមែនទែនហើយក៏មានអ្នកគ្រប់គ្រងបាទភ្លុកទឹកភ្លុកដីដែរបាទសម្រាប់ប្រភេទអាមេរិក LLA បាទនេះបាទហើយតម្លៃល្អមែនទែនតាមប្រព័ន្ធ100កៅប្រាំសម្រាប់អ្នកដែលសាប់ស្ក្រីននៅវីដេអូនេះហើយជួយបាទដាក់លេខទូរស័ព្ទមួយសម្រាប់បាទម៉ូដែលនេះហើយជួយចុចឡាយមួយនិងแชร์ឲ្យបាទ#មកផេកឈ្មោះ បងប្អូនគ្រាន់តែចុចแชร์មួយហើយដាក់សញ្ញាជួងជ្រូកហើយបន្តមកវាយពាក្យថាស្មាតម៉ាញេទិកស្មាតហ្វូនបាទដើម្បីបញ្ជាក់ជូនថាបងប្អូនបានគាំទ្របាទហាងប្អូនហើយក៏បានធ្វើនៅប្រម៉ូសិននេះបាទអញ្ចឹងតម្លៃពីដើមគឺ1800បាទ1200ដល់5ដល់ប្រាំដុល្លារយើងចុះ20ដុល្លារសល់តែ1800កៅប្រាំដូច្នេះហើយចង់ឲ្យបងប្អូនទទួលបាននៅប្រម៉ូសិននេះ បាទដាក់សញ្ញាទ្រុងជ្រូកហើយវាយពាក្យបាទម៉ាញេទិកស្មាតហ្វូននេះហើយគេហៅថា # #20 #smartphone ដើម្បីទទួលបាននៅប្រម៉ូសិននេះបាទនឹងទទួលបានតម្លៃល្អអញ្ចឹងបងប្អូនដែលចង់បានបាទគុំភ្លេចជួយแชร์មួយក៏បានបាទแชร์ពីរក៏បានហើយជួយ #ឲ្យផងដើម្បីផ្ដល់ជូននៅកម្មវិធីនេះបាទនេះគឺពណ៌ប្លូ បាទក៏អាចជាវបានផ្ទាល់ដែរបាទតម្លៃដូចគ្នាបាទ1800កៅប្រាំគ្រាន់តែ subscribe បាទនៅវីដេអូនេះមួយ inbox ចូល page ហើយបន្តមកជួយ share វីដេអូមួយហើយបាទ #មក page បាទម៉ាញេទិក smartphone ដើម្បីទទួលបាននៅតម្លៃល្អបាទនេះគឺពណ៌មាសបាទក៏ដោយសារពណ៌មាសនេះយើងបានធ្វើការបញ្ចុះតម្លៃដូចគ្នាបាទកម្មពិតពណ៌មាសនេះគឺតម្លៃ 1225 តែដោយ like យើងបានបែងចែកនៅពណ៌ដែលយើងត្រូវការជូនអតិថិជនអញ្ចឹងហើយធ្វើឲ្យបាទពណ៌មាសនេះបាទធ្លាក់នៅសល់តែ1000បាទ100កៅសប្រាំដុល្លារដោយពណ៌ប្លូ85ដែរបាទតាមចាស់ស្ដែងវាខុសពីដល់ប្រាំដុល្លារទៅ20ដុល្លារតែថ្ងៃនេះយើងផ្ដល់ជូនពណ៌មាសនេះធូរថ្លៃជូនហើយក៏យើងផ្ដល់ជូននៅកម្លាំងចិត្តបាទន័យថាយើងផ្ដល់ជូននៅការបាទផ្ដល់ជូននៅការធានាជូនត្រឹមត្រូវ បាទយើងផ្ដល់ជូនតែ1200កៅប្រាំទេបាទសម្រាប់ពណ៌មាសអញ្ចឹងអ្នកដែលចង់បានពណ៌មាសក៏អាចសាកសួរបានបាទនៅហាងម៉ាញេទិកដែលយើងផ្ដល់ជូនតម្លៃល្អនេះបាទនេះគឺពណ៌មាសថ្មី 100% No Active 12 Pro Max បងប្អូនបាទអញ្ចឹងជួយគ្រប់គ្រងទាំងអស់គ្នាជួយចុច Share មួយហើយបាទដាក់សញ្ញាទ្រុងជ្រូកហើយវាយពាក្យ ម៉ាញេទិក Smartphone បាទ #បាទភេកបងប្អូនមកបងប្អូននឹងផ្ដល់ជូននៅតម្លៃល្អជូនហើយយើងនឹងថែមជូនបាទនៅកដោអនុស្សាវរីយ៍បន្ថែមទៀតបាទដូចជាបាទគ្រប់មុខតែម្ដងបាទមានច្រើនតែពណ៌មានបន្ថែមក៏អាចសាកសួរនៅភេកបានដែរបាទនេះក៏ពណ៌មានដែរបងប្អូនបាទជម្រាបជូនថាបងប្អូនដែលតែងតែគ្រប់គ្រងនិងឆ្លាញ់ចូលចិត្តក៏នៅតែជ្រើសយកបាទ 12 Pro Max បាទនេះគឺ12 Pro Max ដែលយើងផ្ដល់ជូនតម្លៃតាម1000 195ជូនថ្ងៃនេះហើយតម្លៃនេះគឺចុះ $20 នៅលើទីផ្សារហើយយើងក៏តែងតែផ្ដល់នៅទំនុកចិត្តជូនពុកម៉ែបងប្អូនសម្រាប់ពណ៌ប្លូ85និងពណ៌โกនេះអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការគ្រប់គ្រងនិងស្រឡាញ់កុំភ្លេចបាទជួយแชร์មួយហើយ #magnetic យើងនឹងផ្ដល់ជូនតម្លៃនេះជូនហើយថែមជូនបាទដុំស៊ីនមួយកាសធម្មតាស្គីនស្រងជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទអរគុណច្រើនជួបគ្នានៅវីដេអូបន្ត